ដើម្បីទទួលបានវីដេអូថ្មីៗហើយមុនគេសូមចុចពីថា Subscribe សម្រាប់បងប្អូនដែលមិនទាន់បានចុចហើយបន្តទៀតបងប្អូនចុចរូបកណ្ដឹងបាទតែពេលដែលខ្ញុំផុសភ្លាមបងប្អូនឃើញភ្លាមតែម្ដងចា៎អានេះអូវីនៅបណ្ដាគេចូលលើឡានដូចបង្គុកអូវីអឺណាម៉ែវីអូបង្គុកទៅអានេះបង្គុកអើយយេអាឡូវ៉ៃ570ទៀតអត់ទេបាទតែមួយជីលេអាអូនណាអាប់23ម៉ឺនដុល្លារវិញអីថ្លៃនេះបងដឹងបុកកលោត្រូវប៉ានខ្លាំងឡូវអឺហើយត្រូវប៉ានអាបាថ្ងៃនេះពួកនឹងបែកគ្រាមពេកលក់បានជាង1លានដុល្លារដែរអាអូនណាអូវិញឯងគ្មានកំណត់ហ្មងមើលបកុកមិនគេរស់ស៊ីលក់តាមីននេះអាឡូវជីសេ570ហើយចាអូវិញឡើងថ្នល់ឡើងក្រិនគូរអីអីណានោះរស់ឯងនៅតែខ្ទមដែរឡឹងឯវិញជាបតូជាងកើតការរស់ស៊ីគ្មានណាមើលឃើញទេរ៉ោស៊ីមិនចេះមើលគេស្អែកនឹងរ៉ោស៊ីលក់មីនដែរគេលក់មីនឲ្យគេយីទៅលក់មីនតាមបកុកបកុកគេមានម៉ូយរបស់គេឲ្យយើងមានម៉ូយបើណាកំឆោតពេករ៉ោស៊ីឡើងវាមានម៉ូយដូចគេយីរ៉ោស៊ីស្អីខ្ញុំព្រមដែរបើថារ៉ោស៊ីលក់មីនខ្ញុំអត់ទៅជួយទេអត់ទេអាគុកអូអាគុកយីអាឡូឡើង570ទៀតឡូអូបាទទៅយកអាលុយស៊ី570ទៅបន្តិចហ្នឹងអាឡូយកកំពុងគួយគិតថាមានលុយស៊ី571អាចចែកចូលសុកស្រីអាតែខ្លាចគេយកយើងរស់ស៊ីលក់មីនអញ្ចឹងអត់ទេហើយបាច់គិតវាឆ្ងាយទៅមកឈឺផ្លោរះគុកគ្វាដាទៅយកហើយនេះបើឯងរស់ស៊ីលក់មីនអញ្ចឹងអត់ដឹងហើយហើយខ្ញុំគិតថាអញ្ចឹងដែរណាហើយចុះឡូតទៅយកឯងប្រអីអើអាយឡូតទៅមកលក់គោហើយ2ដប់អាលាញ់បន្តិចគ្រាន់កំភ្លើងថែមអាយខ្លាចជួបដឹងអត់ទេបាច់មកធ្វើស៊ីហើយអូតែយកឯងលក់គោ2ដប់តែគ្រាន់កំភ្លើងធ្វើមិនគ្រាត់នោះអត់ទេបាច់មុនដឹងគេទៅបន្តិចគ្រាន់កំភ្លើងទៅបតោណាអីគេអូវ៉ាទេបាញ់តែគ្រាប់ភ្លើងទៅបតោណាអត់ដឹងហើយគ្រាប់កំភ្លើងអាកាសរបស់តោណាយោអូវ៉ាទេបាញ់រីបតេរវងអត់ដឹងហើយហើយខ្ញុំលឺថាជុំដឹងអូវ៉ាទេបាញ់ថាបាញ់គ្នាទៀតហើយជុំដឹងហីអត់ក៏ទេអាយទៅប្រាប់អាទេវសិនចុះអត់ដឹងហើយហើយតែយកឯងតោលឿនហើយសួរគ្នាមើលមិនត្រូវការទិញមកជួយខ្ញុំទិញមកជួយយកមកលក់ទៀតអើលក់អូវ៉ៃដល់អាស្គាល់អាគុកតិចពេកអាឡោះមកគេបាយគ្នាប្រៅឲ្យមានអាគប់អាគុករស់ស៊ីលក់មកឈួនេះត្រូវប៉ាអាគុកទៀតអត់ទេអាទៀវអូអាទៀវអាទៀវដែរអាគុកថាអូអាទៀវបាយទៅបន្តិចគ្រាប់អាកាតោបតោចំហើយអីមិនចាអើអាគុកថាអូអាទៀវបាយថាជុំដឹងបើចង់បាយគ្នាទៀតជុំដឹងនោះអូអាទៀវបាយបាយទៀតខ្ញុំសូមបកាយប់នឹងបាយគ្នាទៀតហើយបងអូនទាំងអស់គ្នាមកចាំដែរយប់នឹងឈើស្អែកនឹងក៏បថាលឺមេក្រូទៀះណាទៀះណាងាប់ហើយអើបាញ់អត់ឯងបាញ់នោះក្របអាកាមកតោនជុំនឹងបាញ់អស់អញប្រាប់អឺបាត់លបាអានេះតាញកអត់ការទេគ្រាប់កំភ្លើងយើងចង់អស់លីអាឡូវទុកអាម៉ងក្របបែកតែបង្គុក500ក្របទៀតជុំមករីបន្ថែមអឺដល់ដល់ដល់មួយសន្ទុះក្រោយមកអណាតាញកអរីច្រើនតាញកហ្នឹងឯងដាក់គ្រាប់បែកខ្សែអាណាដល់តាក់ខ្សែទូងាប់អឺអាជិមឺអោអាតាក់បែកដើមមកអាតាក់ខ្សែដល់ទូងាប់ហើយអូនលូព្រឹកឡើងអូស្រាច់អើយម៉ែវីអើយមាត់យើងជន់មីនងាប់អស់លីអើយអេអូវីឲ្យជាប់បាញ់ណាវាមករៀបក្របបែកគេនៅក្រៅផ្ទះយើងចឹងស្រាច់ត្រមងម៉ែវីអើយមាត់ដប់សពុកជន់មីនងាប់ទាំងអស់កាត់តោតាំងពីពួកអាហ្នឹងវាឆ្លោះគ្នាមកឆ្កែបាភូមិរត់ចោលស្រុកអស់លីឥឡូវមាត់យើងដប់សពុកគ្រាន់ជន់មីនងាប់ខ្ទេចអញឯងដឹងរត់ស៊ីស្អីទេបើម៉ាក់ម៉ាហ្នឹង